ហើយយើងជឿជាក់ថាការបំលែងបែបឌីជីថលក្នុងវិស័យសុខាភិបាលនៅកម្ពុជាបច្ចេកវិទ្យាសុខាភិបាលនឹងជួយដល់អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនិងសុខភាពក្នុងការផ្តល់នូវសេវាកម្មជួយសង្គ្រោះជីវិតអ្នកជំងឺបានប្រសើរជាងមុនមានប្រសិទ្ធភាពជាងមុនថែមទាំងអនុញ្ញាតឲ្យប្រជាពលរដ្ឋយើងអាចប្រើប្រាស់បច្ចេកវិទ្យាក្នុងការគ្រប់គ្រងនិងតាមដានលើព័ត៌មានសុខភាពក៏ដូចជាការយល់ដឹងអំពីស្ថានភាពសុខភាពផ្ទាល់ខ្លួ
traditional way បច្ចេកវិទ្យាសម័យទំនើបហើយដែលអាចកាត់បន្ថយបានលើចំណាយថ្លៃដើមនៅក្នុងប្រតិបត្តិការទាំងសម្រាប់អ្នកផ្ដល់សេវាសុខាភិបាលទាំងសម្រាប់អ្នកទទួលសេវាសុខាភិបាលបច្ចេកវិទ្យាជួយពង្រឹងក្នុងវិស័យសុខាភិបាល